គូបាមានរឿងអីហ្នឹងគូបាហេតុអីបិទទ្រង់ព្រះកន្សែងតើអ្នកណាធ្វើអ្វីបិទនឹងគូបាគូបា តើមានរឿងអីកើតឡើងទៅហើយได้បានជាបុត្រីព្រះកន្សែងបែបនេះយ៉ាសុថារាមានរឿងអីកើតឡើង តើឲ្យខ្ញុំម្ចាស់ទ្រព្យបានយ៉ាងម៉េចទៅព្រះបើព្រះមេដាអ្នកកងវិលកកំពុងតែយកករបស់គេទៅហើយកនោះសប្បាយចិត្តណាស់បាននៅជាមួយម្ចាស់គេមួយរំពេចនោះស្រាប់តែសទ្ធិយកកពីអ្នកកងវិលវិញកនោះបានតែចេញហើយមិនព្រមទៅនោះទេ គឺគ្រាន់តែរឿងប៉ុណ្្នឹងទេបុត្រីអាចសុំគូនោះឲ្យទៅម្ចាស់គេវិញអញ្ចឹងបានហើយមិនអីទេ ពិតមែនទេព្រះបិតា ប៉ុន្មានហើយបិតានឹងចាត់ការ នៅពេលនេះមែនទេព្រះបើចាត់ទុកថាអ្នកកងវិលកូននោះជាសិទ្ធិតចាហើយមហាសេដ្ឋីគឺជាទេវទត្តហើយកូននោះគឺជាបុត្រីរបស់ព្រះបិតា យ៉ាសុថារាបុត្រចង់បាននេះថាម៉េច ជាការពិតណាស់ព្រះបើព្រះបិតាបាទខ្ញុំម្ចាស់រៀបអភិសេកជាមួយទេវទត្តហើយទៅនៅនគរកបិលភៈតាមការស្នើសុំរបស់ព្រះបិតាខ្ញុំម្ចាស់មិនសប្បាយប្រតិដែលគ្មានស៊ីថា ប៉ុន្តែគេស្នើសុំព្រះពេតិឆាដើម្បីឲ្យបុត្រីរៀបអភិសេកជាមួយនឹងទេវទត្តហើយ ប៉ុន្តែខ្ញុំម្ចាស់ចង់រៀបអភិសេកជាមួយស៊ីថា វាអាចទៅរួចដែរទេមិនបានជាដាច់ខាត កំពុងតែបង្ខំបុត្រីយើងហើយនេះជាការជ្រើសរើសរបស់កូនកំលោះទេព្រះពរ ខ្ញុំម្ចាស់ស្រឡាញ់ស៊ីថាខ្ញុំម្ចាស់នឹងរៀបអភិសេកជាមួយស៊ីថា ខ្ញុំម្ចាស់សពតិស៊ីថាហេតុអីព្រះអង្គជំទាស់ជាមួយនឹងការរៀបអភិសេក យើងដាច់ខាតត្រូវតែប្រឆាំងរឿងនេះយើងមិនចង់ឃើញបុត្រីរបស់យើងខ្លាចជាមហេសីរបស់អ្នកទុនជ្រាយទេ ព្រះបិតាសូមប្រជារាស្ត្រកបិលភៈពីរឿងស៊ីថាទៅព្រះពរប្រជារាស្ត្រពេញចិត្តរាជបុត្ររបស់គេណាព្រះពរ ប៉ុន្តែនៅពេលដែលមានសង្គ្រាមគឺមិនមានវត្តមានរបស់គេទេព្រោះគេមិនសមជាអ្នកចម្បាំង គឺស៊ីថាប្រយុទ្ធឈ្នះទេវទត្តក្នុងការប្រកួតគ្នារបស់នគរកបិលភៈណាព្រះពរម្ចាស់ ព្រោះតែការលេងល្បិចទើបអាចយកឈ្នះទេវទត្តបិតាមិនទទួលស្គាល់ជាដាច់ខាតហើយក៏គ្មានការរៀបអភិសេកជាមួយគេដែរ ពេលនេះមានតែវិធីមួយគត់ព្រះបិតាធ្វើការសាកល្បងទៅព្រះពរ បានបិតានឹងធ្វើការសាកល្បងជាមួយគេនៅក្នុងការប្រកួតរបស់យើងដើម្បីធ្វើការជ្រើសរើសអ្នកដែលមានភាពក្លាហានបុត្រត្រូវតែរៀបអភិសេកជាមួយនឹងអ្នកដែលឈ្នះមិនអាចបដិសេធបានទេឆាប់ឡើងឆាប់ប្រាប់បិតាមកបុត្រព្រមទទួលលក្ខខណ្ឌនេះទេ ព្រះពរព្រះបិតាធ្វើការសាកល្បងជាមួយព្រះជាថាយ៉ាងណាក៏បត់ព្រមប៉ុន្តែព្រះសិដ្ឋាពិតជាឈ្នះជាមិនខាននោះទេ យើងមិនបានដឹងអ្វីដែលព្រះអង្គដានដាប៉ានីមានព្រះតម្រិះទេទ្រង់ចង់បើកវេទិកានៃការប្រកួតទ្រង់ថាបើព្រះរាជបុត្រអង្គណាឈ្នះការប្រកួតនឹងបានរៀបអភិសេកជាមួយព្រះនាងយ៉ាស៊ូថារ៉ា ពិតជាល្អខ្លាំងណាស់ហេតុអីបានជាបារម្ភម្ល៉េះការប្រកួតរបស់មហារាជដានប៉ានីប្រកាសជាទទួលជ័យជំនះដោយសារតែបុត្រទេវទត្តរបស់យើងតែប៉ុណ្ណោះ ចុះបើព្រះបុត្រាស៊ីថាតឈ្នះវិញគិតយ៉ាងម៉េចទៅ ពេលខ្លះរឿងនេះវាអាចបញ្ចប់ដោយសារតែផែនការរបស់យើងភ្លើងអាចចាត់ការបានគ្រប់យ៉ាង បានន័យថាយ៉ាងម៉េច អូនចង់បានន័យថានៅពេលណាដែលម៉ងកាឡាសម្រេចចិត្តអ្វីមួយហើយនៅពេលនោះវាពិតជាកើតឡើងដូចដែលម៉ងកាឡាចង់បាន បើសិនជាមានរឿងអ្វីមួយព្រះអាចជួយបានទេតើព្រះអាចជួយព្រះនាងមែនទេយើងគួរតែនិយាយអ្វីជាមួយទ្រង់ទៅព្រោះយើងមិនទាន់ស្គាល់ថាខ្លួនយើងគឺជាអ្នកណាឲ្យប្រកាសផង ពេលនោះព្រះជាថានឹងដឹងដល់ខ្លួនឯងបើសិនជាព្រះជាថា តើនៅក្នុងព្រះនេត្ររបស់ខ្ញុំម្ចាស់ សេដ្ឋាស្ដេចយាងព្រះបេតុឆាហេតុអីបានជាព្រះបេតុឆាមកដល់ទីនេះព្រះរាជបុត្រឲ្យព្រះមេតុឆាហៅព្រះរាជបុត្រថាម៉េចទៅហេតុអីក៏មិនបានទូបង្គំក៏ដូចជាបុត្ររបស់ព្រះបេតុឆាដែរមែនទេព្រះរាជបុត្រតែងតែមានព្រះតម្រិះត្រូវព្រះមេតុឆាចាំសួរដល់ព្រះរាជបុត្រអំពីរឿងមួយតើបានដែរទេព្រះរាជបុត្រសូមមានសវណ្ណីមកចុះព្រះរាជបុត្រជ្រាបដែរទេស៊ីថាដែលមហារាជដានដាប៉ានីឲ្យទេវទត្តរៀបអភិសេកជាមួយយ៉ាសុថារាព្រះមេតុឆាមិនដឹងថានៅអ្វីដែលកើតឡើងនៅថ្ងៃនេះទេទ្រង់មានព្រះតម្រិះថានឹងរៀបចំការប្រកួតដើម្បីរកអ្នកដែលរៀបអភិសេកជាមួយយ៉ាសុថារាព្រះរាជបុត្រមានជ្រាបរឿងនេះដែរទេក្រាបទូលទូបង្គំជ្រាបហើយពេលនេះព្រះរាជបុត្រមានជ្រាបទេថានៅក្នុងព្រះនគរមានព្រះរាជបុត្រពីរអង្គតែប៉ុណ្ណោះដែលឈ្នះក្នុងការប្រកួតមួយអង្គគឺជាព្រះរាជបុត្រហើយមួយអង្គទៀតគឺជាម្ចាស់បងរបស់ព្រះរាជកុមារព្រះបេតុឆាចង់បានអ្វីទៅព្រះមេតុឆាស្នើសុំរឿងរៀបអភិសេកនេះសូមឲ្យទៅទេវទត្តវិញទៅចុះព្រោះដោយសារតែព្រះធីតាមួយអង្គគត់ធ្វើឲ្យបងប្អូនប្រកួតប្រឆាំងជាមួយនឹងគ្នាព្រះរាជបុត្រមិនបានព្រះតម្រិះពីរឿងនេះទេថាតើវាមានព្រះកិត្តិយសដែរទេដែលព្រះរាជអនុជត្រូវរៀបអភិសេកមុនម្ចាស់បងនោះនៅពេលនោះព្រះរាជបុត្រឈ្នះម្ចាស់បងព្រះរាជបុត្រប្រកាសជាមិនប្រទានឱកាសឲ្យគេទេព្រះរាជបុត្រមិនចង់ឲ្យម្ចាស់បងរបស់ព្រះរាជបុត្ររៀបអភិសេកជាមួយយ៉ាសូថារ៉ាទេមែនទេព្រះមេតុឆាមិនចង់ឲ្យព្រះរាជបុត្រទទួលនៅការបរាជ័យទេតើត្រូវធ្វើយ៉ាងម៉េចទៅពិតជាអាចធ្វើបានបើព្រះរាជបុត្រមិនទទួលជ័យជំនះក្នុងការប្រកួតនោះវាអាចដោះស្រាយបានព្រះរាជបុត្រត្រូវតែធ្វើតាមនៅសម្ដីរបស់ព្រះមេតុឆាក្រាបទូល មហាទេវីព្រះមហារាជព្រះសទ្ធតនៈយាងមកហើយព្រះមេមានរឿងអីកើតឡើងទៅហើយអ្វីបានជាព្រះកន្សែងបែបនេះខ្ញុំម្ចាស់គឺគ្មានអ្វីជួយដល់ព្រះអង្គទេព្រះអង្គពិតជាមានបដិសេរីរឿងនេះហើយខ្ញុំជ្រើសរើសធ្វើជាមហាទេវីរបស់ព្រះអង្គជាមិនអាចផ្ដល់សុភមង្គលឲ្យបុត្រយើងទេយើងមិនមានសមត្ថភាពគ្រប់គ្រាន់ហើយគេក៏ត្រូវតែមានសិទ្ធិចំពោះរឿងនេះព្រះមហាទេវីវិជាមិនអភ័យទោសឲ្យយើងទេព្រះពរដើម្បីដោះស្រាយរាល់បញ្ហាទាំងនេះបងនឹងធ្វើការប្រកួតប្រជែងរកអ្នកដែលមានសមត្ថភាពតើមានអ្នកណាប្រាប់ដល់ទ្រង់គេប្រាប់ថានឹងធ្វើការប្រឡងសមត្ថភាពរបស់ស៊ីថាតហើយបើនរណាឈ្នះគេនឹងលើកបុត្រីឲ្យរៀបអភិសេកជាមួយហើយនាងនឹងក្លាយទៅជាសន្និសារបស់យើងយ៉ាងមានកិត្តិយសគេត្រូវតែគោរពលក្ខខណ្ឌរបស់គេជាមួយយើងហើយបើសិនជាព្រះបុត្រាអង្គណាជាអ្នកឈ្នះ គេនឹងមានសិទ្ធិសម្រេចជាមិនខាន តើយ៉ាសូថារ៉ាមានជ្រាបពីរឿងនេះទេ មិនមែននាងទេដែលជាអ្នកដាក់លក្ខខណ្ឌ អ្នកណាទៅព្រះអង្គ នាងគិតថាស៊ីថាតប្រកាសជាទទួលបានជ័យជំនះនៅក្នុងលក្ខខណ្ឌនេះ តើនឹងមានរឿងអ្វីកើតឡើងនៅពេលនេះទៅបើសិនជាស៊ីថាតទទួលបរាជ័យនោះខ្ញុំម្ចាស់មិនអាចប្រឈមមុខជាមួយអ្វីដែលកើតឡើងទេមុនពេលម្ចាស់បងមហាមាយាចេញទៅទ្រង់បានផ្ដាំឲ្យយើងថែរក្សាព្រះរាជបុត្រឲ្យបានល្អ មហាទេវីអូនមិនត្រូវព្រួយប្រទេសរឿងដែលមិនទាន់កើតឡើងទេប៉ុន្តែការប្រកួតរបស់ដាន់ដាប៉ានីគឺជាសបិនល្អរបស់យើងពេលនោះយុត្តិធម៌ប្រកបជាមានយ៉ាងពេញលក្ខណៈជាមិនខានគ្មាននរណាដែលអាចបដិសេធបានទេ តើស៊ីថាតអាចប្រឈមជាមួយគេបានទេ មហាទេវីគេគឺជាអ្នកសង្គ្រាមដ៏ក្លាហានម្នាក់គេប្រកាសជាអាចយកឈ្នះអូននឹងបានឃើញការទទួលជ័យជំនះរបស់គេជាមិនខាន យ៉ាសូថារ៉ាកំពុងទៅណានឹង អើគឺខ្ញុំម្ចាស់ចូលគាល់ព្រះសិដ្ឋាខ្ញុំម្ចាស់មានរឿងចង់ទូលត្រង់ អញ្ចឹងហ៎ ហើយទូលត្រង់ពីការប្រកួតទៀតផងគឺដើម្បីឲ្យត្រង់ជ្រាបណាព្រះមេម្ចាស់ ព្រះធីតាសប្បាយប្រតិយទៅព្រះរាជបុត្រស៊ីថាតប្រកាសជាឈ្នះនៅការប្រកួតនេះបើជ័យជំនះនោះមានភាពយុត្តិធម៌ យ៉ាសូថារ៉ា គូបាមកធ្វើអីនៅទីនេះ ព្រះមេដាខ្ញុំម្ចាស់កំពុងតែព្រួយប្រតិយខ្លាំងណាស់រឿងនេះហើយទៅខ្ញុំម្ចាស់មកជួបព្រះចេដ្ឋាតើព្រះចេដ្ឋានឹងជួយស្នេហារបស់ខ្ញុំម្ចាស់ដែរទេព្រះពើ រត់ចុះម្ចាស់អូនចង់ជួបទេវទត្តទេ កុំកុំធ្វើឲ្យខ្ញុំម្ចាស់អស់សង្ឃឹមអីព្រះពើខ្ញុំម្ចាស់មិនចង់ឲ្យព្រះចេដ្ឋាចាញ់ក្នុងការប្រកួតនោះទេព្រះពើម្ចាស់ព្រះចេដ្ឋាខ្ញុំម្ចាស់ខ្ញុំម្ចាស់មិនស្រឡាញ់ទេវទត្តនោះទេខ្ញុំម្ចាស់ស្រឡាញ់តែព្រះចេដ្ឋាតែប៉ុណ្ណោះតើទ្រង់សពតិនឹងខ្ញុំម្ចាស់ដែរទេឬក៏ទ្រង់មិនចង់ឈ្នះក្នុងការប្រកួត បងគ្មានជំរឿទេព្រោះបងមិនមែនមនុស្សពិសេសនៅក្នុងការប្រកួត ហេតុអីទៅ ម្ចាស់បងទេវទត្តត្រូវរៀបអភិសេកជាមួយម្ចាស់អូន មិនបានទេខ្ញុំម្ចាស់ខ្ញុំម្ចាស់មិនព្រមនោះទេហេតុអីព្រះចេដ្ឋាមិនសពតិខ្ញុំម្ចាស់ហេតុអីទៅព្រះចេដ្ឋាព្រះចេដ្ឋាព្រះចេដ្ឋាបានជ្រាបរឿងនេះហើយមែនទេព្រះមេម្ចាស់រូបចម្លាក់មួយនេះក៏មានព្រះនាមរបស់ព្រះចេដ្ឋាជាមួយដែរបើព្រះចេដ្ឋាមិនយកឈ្នះការប្រកួតទេនោះពេលនេះរូបចម្លាក់នេះក៏វាគ្មានន័យអ្វីដែរ គូបា ព្រះរាជបុត្រព្រះរាជបុត្រទ្រង់ព្រះតម្រិះឲ្យបានច្បាស់ទៅព្រះមហាទេវីឲ្យខ្ញុំម្ចាស់ធ្វើជាភិលៀងរបស់ព្រះអង្គខ្ញុំម្ចាស់មិនចង់ឲ្យទ្រង់ធ្វើឲ្យអ្នករាល់គ្នាអស់សង្ឃឹមទេយ៉ាសុថារាមានសវណ្ណនៃត្រូវណាស់ថារាជបុត្រត្រូវតែឈ្នះព្រោះរាជបុត្រស្របប្រតិនឹងការរៀបការអូមេឡាហើយនឹងបាល់ដៃយ៉ាសុថារាស្រឡាញ់រាជបុត្រខ្លាំងណាស់ហេតុអីរាជបុត្រមិនយុត្តិធម៌ចំពោះព្រះនាងយើងគ្មានជម្រើសទេហេតុអីក៏គ្មានព្រោះម្ចាស់បងក៏ចង់រៀបអភិសេកជាមួយព្រះនាងដែរយើងជាព្រះអនុជមិនគួររៀបអភិសេកមុនទេមិនគួរមានបន្ទូលបែបនេះទេព្រះពររាជបុត្រមិនគួរធ្វើឲ្យព្រះមហាទេវីអស់សង្ឃឹមនោះទេតែរាជបុត្រចង់ឃើញយ៉ាសុថារាមានសភាពដូចជាកាញ្ជីនីដែរទេព្រះរាជបុត្រគឺជាបរោះតែម្នាក់គត់ស័ក្តិសមជាមួយព្រះធីតាព្រះរាជបុត្រត្រូវតែដណ្ដើមដើម្បីយកព្រះធីតាមកធ្វើជាគូកប់របស់ព្រះអង្គឲ្យទាល់តែបានទៅគូបាព្រះធីតាយ៉ាសុថារាព្រះធីតាយ៉ាសុថារាហេតុអីបានជាម្ចាស់អូនធ្វើបែបនេះម្ចាស់អូនមានរឿងអីកើតឡើងទៅមានរឿងអ្វីមែនទេព្រះចេថាជ្រាបហើយចំពោះរឿងនេះខ្ញុំម្ចាស់មិនព្រមប្រឈមមុខចំពោះរឿងបែបនេះទេគូបាកុំធ្វើអញ្ចឹងអីម្ចាស់អូនក៏បានឃើញរូបចម្លាក់ហើយដែរមនុស្សលោកត្រូវតែមានអារម្មណ៍ស្នេហាប៉ុន្តែស្នេហារបស់មនុស្សលោកក៏វាមិនថិតថេរជាអមតៈដែរហើយមនុស្សលោកអាចលះបង់ជីវិតចំពោះស្នេហានៅចំពោះមុខអ្នកដែលគេស្រឡាញ់បានការប្រកួតដណ្ដើមយកជ័យជំនះដើម្បីដណ្ដើមយកកូនកំមុំនោះបងចង់សួរម្ចាស់អូនពីរឿងមួយជាមុនសិនអូនអាចធ្វើជាកូនកំមុំរបស់ស៊ីថាតគោដំបានទេហេតុអីបានជាម្ចាស់អូនព្រះកន្សែងបែបនេះម្ចាស់អូនឈប់ព្រួយប្រតិទៀតហើយខ្ញុំម្ចាស់គិតថាស្មានតែព្រះជាថាបានភ្លេចស្នេហាខ្ញុំម្ចាស់បាត់ហើយ បងមិនគិតអ្វីដែលបងចង់ធ្វើនោះទេទោះបីជាល្អឬអាក្រក់ក៏ដោយធ្វើយ៉ាងណាឲ្យទេវទត្តទទួលជ័យជំនះអូនច្បាស់ជាភ្ញាក់ផ្អើលថាស៊ីថាត់នឹងទទួលការសំណើអូនបងមកទីកន្លែងនេះដើម្បីប្រាប់អូនរឿងមួយ អូនចង់ដឹងអំពីដំណឹងមិនល្អរបស់អូនទេស៊ីថាតកំពុងតែនៅជាមួយយ៉ាស៊ូថារ៉ាកណ្ដាលរាត្រីនេះជាការពិតណាស់គេភ្លេចពីការប្រកួតហើយឲ្យគេសប្បាយជាមួយស្នេហារបស់គេសិនទៅយើងនឹងរៀបចំផែនការប្រឆាំងជាមួយពួកគេប៉ុន្តែធ្វើយ៉ាងណាកុំឲ្យគេដឹងថាយើងប្រឆាំងជាមួយគេអសោះជាពិសេសធ្វើឲ្យផែនការរបស់យើងព្រោះថាមហារាជដានដាប៉ានីគឺជាអ្នកដែលនៅខាងយើងយើងត្រូវតែរួមគំនិតជាមួយនឹងទ្រង់ឲ្យបានធ្វើយ៉ាងណាឲ្យឈ្នះដល់វេនត្រង់ហើយគឺដាក់នៅត្រង់នេះដើម្បីកាន់មុខសត្រូវមែនហើយក្នុងការប្រកួតសម្រាប់ពិធីរៀបអភិសេកនេះជ័យជំនះត្រូវតែធ្លាក់មកលើទេវទត្តនិងយ៉ាសូថារ៉ាសូមអបអរផង 6 1 2 3 4 5 6យើងឈ្នះហើយព្រះម្ចាស់ទូលបង្គំឈ្នះហើយចំណែកទូលបង្គំក៏ចង់ឲ្យទេវទត្តឈ្នះដែរព្រះម្ចាស់ទូលបង្គំកំពុងរៀបចំផែនការហើយព្រះម្ចាស់មិនបាច់បារម្ភទេព្រះអង្គមានបន្ទូលជាការពិតដែរទូលបង្គំចង់ដឹងថាតើការដែលព្រះអង្គលើកយកជាការប្រកួតតើមានអ្វីជាអាចកំបាំងទូលបង្គំចង់ដឹងខ្លាំងណាស់ទេព្រះពរព្រោះជាវៀងការលេងល្បិចតើពិតមែនដែរទេមែនទេមហាទេវីលេងល្បិចទេតែលេងល្បិចដល់របៀបណាទៅព្រះមហាទេវីព្រះមហាទេវីប្រកាសជាជ្រាបហើយព្រះមហាទេវីមិនដឹងថាសិដ្ឋាឈ្នះព្រោះតែការលេងល្បិចនោះទេហើយយ៉ាសូថារ៉ាក៏ធ្លាក់ចូលទៅក្នុងអន្លង់ស្នេហ៍របស់គេទៅព្រះមហាទេវីនឹងសំតាមបំណងប្រាថ្នាហើយព្រោះយើងមិនចង់ឲ្យមហារាជប្រឈមមុខជាមួយនឹងការអាប់អោនកិត្តិយសរបស់ព្រះមហារាជនោះជាដាច់ខាតដូច្នេះពួកយើងត្រូវតែធ្វើជាសម្ងាត់ដោយយុត្តិធម៌ខ្ញុំម្ចាស់ដឹងពីគំនិតល្អរបស់ព្រះអង្គហើយព្រះពរមិនមែនបែបនោះទេម្ចាស់អូនម្ចាស់អូនមានដឹងទេថាហេតុអីក៏ម្ចាស់បងចង់បានព្រះនាងយ៉ាស៊ូថារ៉ាមករៀបអភិសេកជាមួយទេវទត្តដែរទេទេវទត្តជាអ្នកចម្បាំងចំណែកស៊ីថាត្រឹមតែធ្វើជាអ្នកបួសគេមិនចង់ធ្វើជាអ្នកស្នងរាជទេបងមិនចង់ឲ្យបុត្ររបស់យើងគ្មានអនាគតដូច្នេះបងត្រូវតែធ្វើការសម្រេចចិត្តមិនអាចឲ្យបុត្ររបស់យើងរៀបអភិសេកជាមួយស៊ីថាទេពេលនេះចង់ប្រាប់យើងពីរឿងអ្វីព្រះអង្គបើសិនជាព្រះអង្គចង់ធ្វើអ្វីមួយក្នុងការប្រកួតនោះព្រះអង្គមិនគួរឲ្យអ្នកណាគេជ្រាបពីរឿងទាំងអស់នេះទេព្រះពរម្ចាស់តើពិតមែនដែរទេព្រះអង្គយ៉ាងម៉េចព្រះអង្គគួរតែលាក់ទុកក្នុងប្រទេសទៅព្រះពរក៏បានទូលបង្គំយល់ហើយក្រាបទូលយើងចង់ឲ្យយ៉ាស៊ូថារ៉ារៀបអភិសេកជាមួយនឹងអ្នកចម្បាំងមិនមែនសំខាន់ទៅលើមរតកទេយើងដាច់ខាតត្រូវតែឈ្នះលើស៊ីថាត់ឲ្យតតែបានមិនអាចបរាជ័យបានទេព្រះចេថានៅទីនេះទេខ្ញុំម្ចាស់ដើររកគ្រប់កន្លែងអស់ហើយព្រះពរកូនភៈឃ្លានអាហារខ្លាំងពេកហើយគេក៏ដូចជាអូនចឹងដែរគេពិតជាមានចរិតក្លាហានណាស់គេនឹងយល់នៅពេលដែលព្រះចេថាឲ្យគេឆីអាហារចុះព្រះចេថាយល់អ្វីដែលខ្ញុំម្ចាស់និយាយដែរទេគូបាម្ចាស់អូនមិនអាចមកជួបបងដូច្នេះទេហេតុអីមិនបានព្រះពរខ្ញុំម្ចាស់ស្រឡាញ់ព្រះចេថាណាស់ប៉ុន្តែព្រះបិតារបស់ម្ចាស់អូនកំពុងរៀបចំផែនការនៅក្នុងការប្រកួតលើកនេះម្ចាស់បងប្រហែលជាមិនអាចរៀបអភិសេកជាមួយម្ចាស់អូនក៏ថាបានដែរខ្ញុំម្ចាស់នឹងជំទាស់ជាមួយព្រះបិតាព្រះរាជធីតាក្នុងរាជវង្សរបស់ខ្ញុំម្ចាស់មានសិទ្ធិជ្រើសរើសកូនកំឡោះបាន មិនថាគេមានការប្រកួតឬមួយក៏គ្មានការប្រកួតក៏ដោយចុះព្រះជេដ្ឋាខ្ញុំម្ចាស់ជ្រើសរើសយកព្រះជេដ្ឋាធ្វើជាម្ចាស់ជីវិតហើយខ្ញុំម្ចាស់មិនអាចជ្រើសរើសអ្នកណាផ្សេងទៀតបានទេព្រះពរមិនថាព្រះជេដ្ឋាឈ្នះឬមួយក៏ព្រះជេដ្ឋាចាញ់នោះទេតោះកន្ធៈប្រាប់ព្រះធីតាឲ្យទៅជាមួយយើងទៅតោះទៅបាទដៃគឺលោកទេព្រះរាជបុត្រសិដ្ឋានសូមទទួលការគោរពពីទូលបង្គំទូលបង្គំចង់កទ្រង់តែអង្គឯងប៉ុន្តែនេះគឺគូបាគឺជាម្ចាស់អូនរបស់យើងគូបានេះគឺជាបាល់ដៃដែលជាស្វាមីរបស់អ៊ូមីឡាមិនបាច់បារម្ភទេនិយាយប្រាប់យើងមកចុះទូលបង្គំមានដំណឹងសំខាន់មកទូលថ្វាយព្រះរាជបុត្រគឺថាមានបញ្ហានៅក្នុងនគររបស់ព្រះអង្គហើយនគរកុសលរៀបចំដង្ហែទាន់ចូលមកសច្ចៈវងរបស់រាជបុត្រហើយជាក្បួនដង្ហែយ៉ាងធំមកកាន់នគរកបិលភពហើយអ្វីក៏ព្រះរាជបុត្រមានលក្ខខណ្ឌច្រើនម្ល៉េះយើងត្រូវតែពិសោធន៍ឲ្យដឹងគឺបាល់ដៃបាល់ដៃជាមនុស្សម្នាក់ដែលព្រះរាជបុត្រជួយមែនទេពិតមែនហើយគេគឺជារាជទូតដែលនគរកោសលបញ្ជូនមកហើយនេះក៏ព្រះរាជបុត្រជឿជាក់លើគេគេអាចនឹងក្បត់យើងក៏ថាបានដែរព្រោះគេជាកិច្ចសម្ងាត់ដូច្នេះហើយគេក៏អាចផ្ដល់ដំណឹងឲ្យទៅនគរកោសលវិញក៏ថាបានដែរទូបង្គំមិនអាចជឿនរណាម្នាក់ក្រៅពីគេនោះទេកុំភ្លេចឲ្យសោះណាស៊ីថាតបាល់ដៃគេអាចរកល្បិចកលដើម្បីនៅចិត្តបុត្រក៏ថាបានហើយដើម្បីយកដំណឹងនេះផ្ដល់ទៅឲ្យនគរកោសលមនុស្សដែលមិនដឹងគុណស្ដេចរបស់ខ្លួនឯងបែបនេះយើងមិនអាចប្រើសម្ព័ន្ធភាពស្មោះត្រង់ជាមួយនឹងគេបាននោះទេត្រូវតែប្រយ័ត្នប្រយែងឲ្យមែនទែនប៉ុន្តែមិនមែនទូទៅទេក្រាបទូលក៏មានមនុស្សខ្លះអាចដឹងគុណអ្នកដែលបានជួយជីវិតគេជាងព្រះនគររបស់ខ្លួនឯងដែរគេគ្រាន់តែចង់ផ្ដល់ដំណឹងឲ្យយើងប៉ុណ្ណោះបើដៃគេបានផ្សងជីវិតព្រោះភាពស្មោះត្រង់ជាមួយទូបង្គំយើងមិនអាចជឿពីសម្ដីរបស់គេទេតែក៏មិនអាចប្រហែសពីរឿងព្រះនគរបានដែរហើយអ្វីក៏គេអាចផ្ដល់ដំណឹងមកឲ្យយើងមុនកិញសម្ងាត់របស់យើងទៅទៀតនោះវាមិនគួរជឿទេ